ខុសរអានេះអាចៅវិរិនស្អីហ្អែងធម្មជាតិអានេះអញមានុបដែរឡៅហ្នឹងស្រឡៃអើស្រឡៅអើយ៉ាស្រឡន់លាស់ងាត្បែងត្រោះងែសត្រាវអើយត្រៀលអើយត្រយ៉ាងអើយអង្ក្រងអង្ក្រងអាកំផ្លោអង្កំផ្លឹងអារាំងភ្នំមេខ្ទុំខ្ទឹងអើយដើមអើយច្រឹងអើយជ្រៃអើយមកមានជ្រៃចែសង្កែខាន់គ្រាត្រាចកវ៉ាន់នៃគុយអើយសកុំសលៃអើយសលៃកបៅអើយខ្ទុំត្រឹមតែបាត់ចង់អូតបាត់អញអាយចូលទួអាយចូលទួសบายម្យ៉ាងដែរតែគេកើតជាដើមឈើម្យ៉ាងដែរអើយវាសบายតែក៏ប៉ុន្តែអញអន់ចិត្តបើសិនណាកើតបេងញៀងនួននិយាយពីអញមិនដឹងសบายចិត្តយ៉ាងណាទេអាកើតបេងកញ្ញុងនេះនួនអើអូអញកើតទេមិនអត់កើតអាយុខ្លីអីអាអូនបេងញៀងនួនមានមុខណាអីអញកើតជាតិណាណាបណ្ណាខ្លាយជាដើមខប់អីដើមខប់សុខដុំរំនៀគ្មានណាចាប់អារម្មណ៍ទេអើសុខដុំមនុស្សម្នាយដើមសខប់មួយនោះថ្ងៃមុនក្មេងធ្លាក់បាក់ដៃឲ្យគេទាញផ្កាក់មករត់សព្រៀតអញណាហើយវាគ្រាន់ដើរជាងដើមតបៃដើមស្វាយដែរឯងដើមបៃដើមស្វាយឲ្យដេកលក់អីម៉េចមួយថ្ងៃមួយថ្ងៃឡើង4 5 6ដងអើហើយថ្ងៃមុនបាយអាឆ្នាំគេមីនោះឯផ្លែមួយឆ្នាំ4 5ដងអើប៉ុន្តែវាសបាយប៉ុន្តែនេះនេះរស់នៅចិត្តបន្ទប់ទឹកណាដោយដេកអោបកថាមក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 ខបឯយើងមកអាវាធ្វើម៉េចអានិស័យរបស់យើងអានៅបែបគុណនេះដេកអោបកថាពាក់វ៉ែនតាខ្មៅវ៉ែនដើមឈើចេះដើមហ្នឹងអេដើមឈើប្រាប់បង្កោកមកក្រោយនេះមកផុតមកខ្សែទេមកនេះទៅក្រោយនេះកាត់លុយឡើយបាទជំរាបសួរអាដាមលោកជំទាវភ្នាក់ងារទាំងអស់ដែលបានអញ្ជើញចូលរួមក្នុងរាត្រីនេះថ្ងៃខ្ញុំបាទមានកិត្តិយសបាទសូមមកបង្រៀនបងប្អូនឲ្យចេះរបៀបនៃការរកស៊ីបាទចង់ជម្រាបបងប្អូនថាតើធ្វើម៉េចឲ្យយើងខ្លាចទៅជាអ្នកមានបាទឲ្យបងប្អូនដឹងថាតើកម្រិតអ្នកមាននិងកម្រិតអ្នកធម្មតាតើកម្រិតខុសគ្នាយ៉ាងម៉េចកម្រិតអ្នករកស៊ីនិងកម្រិតធ្វើការខុសគ្នានេះខ្ញុំមើលតាម Facebook ដែរទេបងណាកម្រិតធ្វើការគាត់អត់គិតថាខត់ខួរដើរទៅរកស៊ីជួញដូរទេគាត់ដឹងប្រឡំដល់ធ្វើការដល់ខែបាក់លុយបាក់ខែបាក់លុយគាត់ចាយតែប្រាក់ខែហ្នឹងប៉ុន្តែពេលដែលគាត់ចាស់ទៅគាត់អត់មានកម្លាំងធ្វើថ្ងៃណាគាត់ឈឺគាត់បានធ្វើប្រាក់ខែអត់បានទេបាទប្រកណ្ណៃគាត់ដាក់មានគឺគេអត់ធ្វើការដើម្បីលុយទេគេយកលុយធ្វើការឲ្យគេវិញបាត់ទេថាគេបើក business មួយបើកជារកស៊ីអីមួយបាទហើយគេឲ្យលុយនឹងធ្វើការគេថ្ងៃណាគេឈឺគេបានធ្វើការក៏មានអ្នកធ្វើការយកលុយគេដែរដូចខ្ញុំខ្ញុំប្រាប់បងប្អូនថាខ្ញុំមានបើកក្រុមហ៊ុនមួយបាទគាត់ថាក្រុមហ៊ុនខ្ញុំគឺមនុស្សគ្រប់គ្នាគឺថាចាំបាច់ត្រូវតែពឹងពាក់ខ្ញុំពេលខ្លះស្ពែអង្វរខ្ញុំត្រូវការខ្ញុំគឺខ្ញុំបើកបន្ទប់ទឹកសាធារណៈបាទបងប្អូនពេលខ្លះខ្ញុំអត់ចង់បើកស្ពែអង្វរអូនអូនខ្ទុះផងឡាបាទមករស់អ៊ីចឹងមួយថ្ងៃ500បងម្នាក់500 500ចុះមួយលានអ្នកមួយថ្ងៃលុយទៅណាលុយទាំងបើរាប់មើល30000អីទេសក្តា500បាទរស់ស៊ីចឹងណាបងប្អូនតម្រាំខ្ញុំឈឺដល់ថ្ងៃនេះបងប្អូនអើយឆ្អែតហើយយើងចេះតែអង្គុយចឹងទៅបាទរស់ស៊ីបើក business ខ្លួនឯងចឹង500 1000 500 1000ស្គាល់មិនតាមនោមនេះហើយតាំងពីមកពីកូរ៉េមក
ស្បែកទៅថ្ងៃអត់បានហ្មងឯដើមឈើថយក្រោយទៀតទៅអើយមែនមកទៅហ៊ានទៀតមកនិយាយមែនហ្មងណាបើថាទឹកធម្មតាប៉ះបានទេស្បែកនេះបើថាចង់មកទឹកទៅទឹកដូងរមួយក៏កណាត់ខ្សែមកផ្ដិតផ្ដិតវាចឹងហ่ะបើមិនចឹងក៏ហោមសាច់អស់មើលអីណឹងមើលវាខ្ចីណាស់តើថ្ងៃហ្នឹងគេថាណាត់អាហ្នឹងឲ្យមកយកលុយកន្លែងបន្ទប់សាធារណៈហ្នឹងអាបកកាញ់អើអញដល់ណាណែអញគោរស៊ីថោកមែនហ่ะឲ្យអញតបងលុយថត់នាំអញទៅកូរ៉េដល់មានណាដល់ថ្ងៃទៅមានទៅកូរ៉េណាតែអញចាប់ក្រុលឥឡូវយកលុយមកសងអញវាឆាប់មុខឯងហ្នឹងគំរស៊ីបោកគេពេកអញដឹងមុខឯងហ្នឹងមុខឯងប្រហែលមុខអញដែរហ្នឹងអើឲ្យសួតមកឯងហ្នឹងឥឡូវចាំប្រុសអញទេអញមិនបាត់មិនបាត់អញទេអញបងបងអញទេមកនេះឥឡូវនេះសួរបងបាទបងបាទបងបាទបាទអញមិនទេលុយឯងទេបងបាទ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 បងបាទបងបាទអរគុណណាបងបាទតែបងបានផ្ដល់លុយដល់កាក់ឲ្យប្អូនបានរស់នៅប្រកអសានបាទបាទអរគុណណាបងឥឡូវខ្ញុំនិយាយមួយមើលអានេះទៅបងអូឲ្យជន់ស្មៅអូនស្មៅគេហាមជន់អូនថយមកក្រោយបាទបាទបងបាទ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 បងបាទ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 ឯងប្រាប់ឲ្យហើយលុយអញមិនសំខាន់សំខាន់អញស្អប់ចិត្តឯងហ្នឹងហ្មងអូនអូនថយផុតពីកន្លែងគេហាមគាត់អូនកន្លែងគេដល់ជន់គេទុកឲ្យស្អាតអូនស្មៅទៅមិនអាបាទបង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 នោះនេះមកអេអូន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 ដាក់កាបូបបងមកអូនណាអូនឯងអត់ខួយអូនប្រគុណគេមានបន្ទប់សាធារណៈគេមានឯងមនុស្សដាក់ដើមឈើខ្ជិលចាក់ទឹកអីអូនឯងរួចច្រឡំគេដើមឈើលម្អទីក្រុងលម្អកន្លែងបរិស្ថានឯអូនឯងមួយម៉ោងនោះពីរម៉ោងនោះសួរសុភ័ណ្ឌភាពទៅណាក្លិនដល់មកគាត់ជីកាត់តាមផ្លូវចេះងល់ពេញខ្នល់អាហ្នឹងគុណគេមានតែឯងមិនចូលវាដូចជីដែរទៅបងស្រុកស្រុកខ្ញុំស្រោចតាទឹកនោមដល់ដើមឈើអេចាំផ្ទះបងឯងបើឯងនោមអីអានេះកន្លែងសាធារណៈកន្លែងសួនគេអត់អីទេបងខ្ញុំអត់អីទេអូណាមើលដើមឈើវាមិនថាអីផងហ្នឹងឥឡូវបើដើមឈើស្អីដើមឈើស្អីឲ្យអូនឯងអូនឯងឲ្យព្រមព្រមខ្មាស់ដើមឈើអត់មើលថាខ្ញុំដាស់ដើមឈើចេះនិយាយចេះដើរចេះអាចដឹងពីការជីចាក់មែនហ្នឹងខ្ញុំសុខចិត្តលូនដើមឈើរំពោកអាថោកនោះដើមឈើស្រីឲ្យណាហ្មងខ្មៅដើមឈើផងកុំគ្រាខំលូតលាស់អំរាប់ល្អបានប៉ុណ្ណេះយើងទៅដល់នោមដាក់អីអីចឹងចេះនិយាយតាមដើមហ្នឹងអាប់ភ្លឺមិនធ្វើឲ្យជួបឲ្យដើមឈើចេះនិយាយអូអូទៅដើមឈើចេញចេញអញតែគិតអូអត់ចេញយកតែគិតដើមឈើចេញចេញគិតដើមឈើចេញវាឈួតដល់បាយស្លុយហើយអូនអូឈួតបាត់អូយព្រះជួបហើយដើមឈើចេញចេញអូយអូអញខ្ញុំមើលខ្ញុំមើលខ្ញុំទៅប្រាប់អ្នកស្រុកខ្ញុំថាដើមឈើចេញចេញឡោះចេះអត់ឲ្យចេះដែរវាអត់ខេតជួបដើមឈើចេញចេញចឹងតែឡោះអរគុណអូនអូអញងយនឹងស្រុកខ្ញុំនឹងបើអញមើលទៀតគេមកថ្វាយអង្គុំព្រាតហើយបារមីរបស់នេះនេះខ្ញុំអាចអត់ដឹងនៅនឹងយូរហើយអូតតតតតតអូយជួយឲ្យបានចេះញ៉ៃនេះអូតតតតតអូកុំញ៉ៃកន្លែងគេបើណាអត់ចូលបន្ទប់ទឹកអត់ចាញ់
យជួបហើយអេកូនចៅពីណានេះអត់របៀបមែនវៃចាទីវានៃក្តីស្រឡាញ់បងអញទិញអីផ្ញើអូនថាម៉ាអូនសុបាយចិត្តណាអូយអរបាយអូយអូយបែរនេះស្អាតស្រែងហីអូយចាអូយអូយអូរ៉ាម៉ាអូយចឹងបាដើមជើវាខានផ្លែប៉ុន្មានឆ្នាំមកអូយអូជើនេះផ្លែមកកូនមនុស្សហេះហួយអូនអង្គុយចាំនៅនេះមកសួនអូយប្រឡាក់អស់ហើយឈប់អង្គុយលើស្មៅខ្លាចគេផាកទៀតហ៎ផ្ញើទូរស័ព្ទផ្លេតឡើងកិច្ចមកកាច់វាអីបានអេឈប់មកអើយអេចឺម៉េចណែណែចាចាចាអញអត់មានអៀនដៃសោះហ្មងចាចាសួរតែឯងដើមឈើតម្រំលូតលាស់មកប៉ណ្ណេះចាឯងមក6 7ឆ្នាំតាពួកឯងដាំទុកហ្នឹងគេដាំលំអមិនខ្ញុំដាំប៉ុន្តែខាងកន្លែងគេដាំហ្នឹងគេខាងអ្នកធ្វើសួនគេដាំដើម្បីឲ្យវាស្អាតសួនគេចាឯងមួយមកកាច់ពីមកកាច់បានមើលឈើដល់ទៀតមានជីកណាពូខ្ញុំកាច់មកតើអង្គុយលេងតែបងឯងអត់ណាអង្គុយលើអាវខ្ញុំមកចាអង្គុយលើអាវខ្ញុំមកអូយសឹងអត់សមទេពូតើអង្គុយលើខោខ្ញុំចុះដើរស្រាប់ទៅសមពូចាឯងអត់មានគំនិតអត់មានខួសចាឯងនេះអីមកម៉េចសោះវាអត់របៀបចាឯងមួយមកកាច់ពីមកកាច់សភនភាពវានៅណាមកម៉េចសោះធ្វើមើលតាមកបានប៉ុណ្ណេះដាំ4 5ឆ្នាំ10ឆ្នាំរបស់កពស់ហ្នឹងចាឯងមួយមកកាច់ពីមកកាច់តាពួកឯងដាំហ្នឹងមែនតាខ្ញុំទេចឹងកាច់ចឹងខុសខុសវាមិនសមជប់ឲ្យល្មងអង្កលហ្នឹងខុសអត់ចាបានវាល្មងនេះអេហ្នឹងធ្វើឲ្យឈើលូតលាស់ល្អទេទៅចាក់ខ្វះពួកឯងកាច់មួយមកស្អាតបាត់ពួកអត់ចេះគិតសោះអត់យល់ទៅមកមរៀលនឹងអង្គុយចាំប្រគុណមកប្រឹកទៅមកមរៀលនេះអូយជាជាក់ចឹងអត់ស្រួលទេអត់ទោះចាចានោះកន្លែងកាច់ទឹកចាឡាកាច់ទឹកអូយអូយសំខាន់មានតែចូលទៅចាមានតែចូលទៅបងមានគេចូលមានគេចូលហើយមានគេចូលហើយអូយហើយចង់ថតក៏ថតមិនស្រួលដែរអូយអាឡូបងស្អែកណាបនក្តីស្រឡាញ់ហើយបងឯងទិញអីអូននេះហើយអូយទុកអត់ទេអត់ចូលតកតាទេអូយអានេះអត់កំណត់មែនវើយពីផ្ទះសបែងមកអត់ទេអូនអត់ស្រឡាញ់អូយបងអាចឆាតអូនមើលអីចាយូមើលចាអូយចូលយូរនឹងទុកពីអត់ចាំបងបើកសិនអូយចូលយូរនៅហ្នឹងអូនសូនគេចាំអូនហើយឡងឯពូយីចូលមកចឹងអូយចុះអាចមិនកធន់លោកអើយអូយអូយយូរម្លេះអាអឺអូនឃើញហើយបងតែពួនហ្នឹងអូនស្រឡាញ់សោះពួនស្វាយគេថាចិត្តរីមីងអូនណាអឺចែ
យ៉ាងញុកសិនហេហុយមកឡើយនេះអឺចាំអូនចាំអូនថតរូបឲ្យអូនឲ្យបងឯងមើលអាអាឃើញណាបងឃើញរូបអូននៅខ្ជូតទេថតរូបពីអ្នកមួយមើលហុយ selfie មួយមកអឺនឹងឯងនឹងឯងយកពណ៌ពណ៌ក្រហមអញ្ចឹងបច្ចេកដីស្រឡាញ់នឹងឯងយកពណ៌នឹងឯងចាគេចាំក្រោយចាអូយពូវាយសាំហ្នឹងយកឲ្យលុយពូឯងមិនសុំពូឯងណាហេលុយក៏យ៉ាងណាគូមិនមកម៉ោងយេចាមកម៉ោងណាតែបាត់5នាទីអើយអាតូចអាធំលោកអើយលោកអឺលោកចាគេញាប់ចាឯងក៏យូរយូរមិនហ្មងកធនហ្នឹងចាំខ្ញុំថែមលុយឲ្យពូឯងក៏មិនផ្លែទៀតវិញអឺបងបានហ្នឹងមានអ្នកតប៉ែនៅខាងក្រៅអង្គុយបានយូរបានទេបងចាំតែខ្ញុំតែតែបងឯងប្រហែលធំទឹកនោមហ្នឹងអូយអូនទៅកន្លែងផ្សេងមកទៅទៅកន្លែងផ្សេងមកទៅមានសាខាផ្សេងទៅអូនមានមួយទៀតអ្ហ៎ទៅអាឡូចាចានេះអូសាំនេះសាខានេះហ៎ណាទៅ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 ខ្លាយទៅខ្លាយទៅនោះអូនណាអូនណាឈូឆាមកណាយកមកសិនណាទៅណាអញឲ្យដល់នឹងមកចាក់ទឹកឡៃណាពូហ៎អត់ឃើញអត់ស្អីគេចាក់ហងចណាស់ហ្នឹងឯងមិនដឹងកន្លែងកាច់ទឹកពូមានក្តាស់ហ៎បាមានក្តាស់ហ៎មានអាលឹកភៅអូយសភៅរឹងណាពូខ្លាចមុតចាក់ទឹកសិនពូឈប់ចុះតាណាបាត់ហើយគេទ្រាំពេកគេទៅងាប់បាត់ហើយម៉ានពូ500ថោកម៉េចពូអត់ទេអូចាគិតម៉ោងអាហ្នឹងមិញអាទី500មកចូល5ទី2500ចាវាមិនដែលទេពូគេគិតនីតិមិនមែនគិតនីតិគេគិតមកចូលដល់ណាមានតែ500ហ្នឹងនោម500ចាយមិញធ្លីផោម500ទៀតអូអត់មានបានផោមណាពូចាំផ្លែពូខ្ញុំឲ្យពូឯងនេះបាទអរគុណអរគុណមកជប់នេះពូអរគុណពូតែពូណាខ្ញុំប្រញាប់អីសុបាស្អាតបាត់រិះចូលអាកាងគេរបស់សាធារណៈគេចាំយូរដែរឯងងាកចូលនៅសងំនៅហ្នឹងអត់គិតថារបស់សាធារណៈអត់គិតតែគេចូលមុនចូលក្រោយយ៉ាប៉ះទៅរកឈឺនោមឈឺនោមតិចតតិចអីផឹកបាត់សិនអូយអតាក់ស្អីអាអតាក់ស្អីអញវងតាំងពីលាយមកអាអញណាថាវងបណាអញមិននិយាយអួតទេអតាក់ស្អីអាក្រាន់ណែចង់និយាយថាអញស្រវឹងប៉ុណ្ណេះអញលក្ខណៈកັບលេងមុតដុតលេឆេះហើយហើយអញទាត់ដើមឈើអត់ឈឺជើងទេឈឺអត់អញជឿទេអែជឿនឹងឯងមើលអញទាត់ឯងមើលជើងអញជើងដេកទាត់ដើមឈើអត់ឈឺទេហ៎ឈឺទេជើងអញខ្លាំងណាស់អូហើយអានោះទៅអាស្អីគេឯងខំសំមកវិញមកចាក់ចោលណែណាអូកោបណាចាផឹកនេះរ៉ាស៊ីតអីស៊ីតអាចើមអាក្រាន់ក្រាន់ណាអើយអាចើមមកណែអីគេស្អីគេអាចអញប្រាក់អើនិយាយមកអញសួររឿងមួយសួរអីគេយើងផឹកស៊ីខ្លែមរបស់របរវាអត់ចំណេញអើចៃអីគេខ្លែមទ្រឹស្ដីអាយយាយពីអីគេអញសួរថាអើពីរនាក់អាពីរនាក់ឯងចាំឆ្លើយឆ្លើយឥឡូវឯងមនុស្ស
ងាប់តែប្រុសស្អាតចាំស្ដាប់ស្វាវានិយាយហើយឆ្កែចាំឆ្លើយញ៉េងក៏ម៉ាស្វាអ្នកនិយាយឆ្កែចាំស្ដាប់ហើយប្រុសស្អាតចាំមើលប្រុសស្អាតឯអានេះមិនត្រឹមឆ្កែទេឆ្កែឈួតទៀតឥឡូវអញសួរឯងមនុស្សងាប់ហើយស្លាប់ខុសគ្នាត្រង់ណាអីគេអ្ហាចង់ចង់និយាយថាមនុស្សហើយនឹងអែមនុស្សស្លាប់ហើយនឹងមនុស្សងាប់ខុសគ្នាត្រង់ណាងាប់ហើយស្លាប់ខុសគ្នាត្រង់ណាស្លាប់បន័យថាអើស្លាប់ដោយមានបច្ចេកទេសបានគេហៅថាស្លាប់មានតែស្លាប់មានបច្ចេកទេសឯដែលងាប់ចង់ចឹងជាងឡានទៅរៀនធ្វើស្លាប់ហើយអើឯងងាប់អាចស្លាប់អញប្រាប់ស្លាប់ហើយងាប់ខុសគ្នាត្រង់មួយដេកស្លាប់ពាក្យងាប់វាធ្ងន់ជាងស្លាប់ងាប់អាងាប់វាចេះអើអានេះអញមិនចេះហ្អែងទេចង់ប្រៀបធៀបអាងាប់អាដេកងាប់អាចាស់បាច់ងាប់អូធ្ងន់ណាស់បុកងាប់អានឹងសិតពាក្យងាប់ចុះស្លាប់ស្លាប់ដេកទៅស្លាប់ហេមានមួយទៀតអាចោស្លាប់តែមាននោះអ្ហ្វៃនឹងសម្ញមិញអានមកគេហាចោងាប់ឥឡូវអញទួឲ្យមួយអ្វីដែលហៅថាចង់ចង់អើចង់អើអាក្រានឆ្លើយតែហៅថាចង់គឺបណ្ដាមកពីការក្តៅខ្លួនក្តៅខ្លួនអាក្តៅខ្លួនមិនបានក្តៅខ្លួនក្តៅខ្លួនបណ្ដាមកពីយើងប្រទះនឹងវត្ថុអ្វីមួយណាវត្ថុនឹងអីគេដូចជាឡានម៉ូតូអញ្ចឹងណាតែឡានខុសណាពាក្យថាចង់អើមែនហើយចង់ចង់ផ្ដើមដើរអសចឆ្លាតកំដានឆ្លាតនេះអើយ៉ាងអឺអានរុកអានរុកកាត់អើតាចចង់អើឥឡូវមិនផ្ដើមដើរអសចចវាចង់មកពីចចាប់ចាប់ឲ្យចាប់ឲ្យចង់ចាប់ចាប់អើចាប់ហើយហើយថៃបានចាប់បានចាប់ចង់ចោដែលតែអាផុតពីចោហ្នឹងទេញ៉ោអេវាផ្ដើមអសចោឥឡូវអញ្ជើញមកទៀតអ្វីដែលហៅថាអត់បានអត់បានដោយសារវាអត់ញ៉ាំដែលអើអត់ទីតំណងមែនអូនណាអូនអាចទៅខ្មាស់គេទេហើយកន្លែងទូសម្រាមគេមានសួននេះស្មៅនេះគេសម្រាប់ឲ្យមើលមកស្អាតគេខំថែខំស្អុយទឹកអំរំវាល្អដល់អូនឯងមកពេនផឹកពេនខ្លែងបញ្ញឹងមកពីអង្គុយផឹកខ្លែងធុងសម្រាប់ខ្មាស់គេហ្នឹងបានអង្គុយធ្វើលើស្មៅផឹកហ្នឹងអញសួរចាំទៅទៅហៅអាអូននេះមុខអញមិនលឹងឲ្យវាមុខវាក្មេងតោកហៅអញអូនទៅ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 មកយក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 អីពួកនេះអត់មានគំនិតមែនវើយឯងទេហែងហេមិនទេទេខ្ញុំនៅថែសាខ្លែងហ្នឹងអើថែសាតែបន្ទប់ទឹកអូនឯងឲ្យមើលគេមើលឯងផងនេះអូនទៀតហៅអូនទៀតអូនណាបើយើងចោលភុំសម្រាមអ្នកធ្វើការបោសសម្រាមមានការងារណាធ្វើអីគេធ្វើការគេផ្សេងទៀតទៅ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 លឿនលឿនទៅលឿនទៅយាយស្រុកបួលអូនណាអូនឯងការងារស្អីយាមប្រគុណនេះអេគេយាមប្រគុណការងារអីក៏ដោយក៏ការងារខ្ញុំថ្លៃថ្នូរខ្ញុំការងារសុចរិតរបស់ខ្ញុំដែរប៉ុន្តែឯងអ្នកចេះដឹងដែរបើឯងអត់ចេះគិតទេស្មៃគេខំថែនេះអូនស៊ីមកកញ្ចប់ឲ្យបិទអូនណាលើឲ្យអូនលើឲ្យអូនឯងធ្វើចឹងដូចមិនទុកបងជាមនុស្សអូនណាឯងបុលអូនបងបងបងដែលទុកនឹងសិនទៅចាំបោមកវាចេះប្រមងអូនអូនអូនលែងទៅជាមនុស្សហើយចឹងតែបងនិយាយចឹងណាឯងទៅបរិយាយថែមទៀតចឹងលើហើយចាអូនឯងចាត់គិតថាបងឆ្កែអីតោះ
អេប្រហែលអូនបើបត់មនុស្សនិយាយស្លាប់គ្នាបាត់ហើយអូនណាអរគុណបងឥឡូវខ្ញុំប្រមូលទៅទៅបាច់ទៅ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 ផុតអាចាស៊ីឯងកុំនៅជាមួយមនុស្សអត់បានរៀនសូត្រអូទៅបាត់អត់យល់ដែរមើលអត់អត់មានអញើតគូតទៅហ្នឹងអង្គុយមើលគឺខំថែខំទាំរំស្អាតបានប៉ុណ្ណេះគាត់យើងអង្គុយមកមើលបងមកមានស្មៅមានអីទៅវាស្អាតបានអូយអូយអូយណែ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 អមឯងសាំម៉ែខ្ញុំសួរថាអ្នកណាមកមុនខ្ញុំមកកាន់តាជាទ្វារមុនណានេះខ្ញុំឈានជើងមកមុននេះអមឯងចាស់ជាងខ្ញុំឯងនិយាយចេះស្ដាប់ព្រះផងមកអើយថាមិញឡានក្រុងស្ទះទៅគេណាខ្ញុំសុំចូលមុនចុះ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 អូអូនិយាយនេះអត់សម្បត្តិគ្រប់មែនមើលណាណាចុះសុំសុំទោសសុំទោសម៉េចបងអមអមមានរឿងអីអមមានរឿងអីមេក្មួយអមកុំអាននិយាយអមចូលមុនក្មួយអមចូលឥឡូវយើងចេះតែគេថាចេះស្រឡាញ់គ្នាចេះអធិស្ឋានគ្នាបងមកបើយើងនៅឆ្លុះគ្នាអញ្ចឹងខាតបងប្អូនគ្នាឥឡូវយើងនិយាយគ្នាទៅអធិស្ឋានគ្នាណាចូលមុនចុះទៅនិយាយគ្នាស្រួលទៅបងតែសំខាន់អ៊ំមានទបៀតមកហើយនេះចុះបើបាច់ចុះអ្ហែងនៅឆ្លុះគ្នាអញ្ចឹងស្មានណាអ្ហែងនៅជាមួយគ្នាតែមានអ្ហែងមិនទាន់នេះអត់ចូលមុនណាក្មួយតែខ្ញុំឡានក្រុងចាំស្ទះផ្លូវណាខ្ញុំសុំអុយអ៊ំសុំចូលសិនសាំម៉ែអ៊ំខ្ញុំចូលមុនកុំឲ្យស្ទះផ្លូវគេខ្ញុំណាចូលមុនណាបងណានិយាយនឹងសាំខ្ញុំស្ទះផ្លូវគេណាយីខ្ញុំចាអីបុយមកតែគេបាត់ជើងហ៎និយាយមិនស្រាប់គ្នាអញបាត់អញគុយលេងនឹងជក់ប្រៃហ៎អីខាញ់ពួកអញខ្ញុំចង់និយាយចេះភាសាធនាមែនខ្ញុំចង់ក៏ប្រែអាចថាចាស់គាត់អារឿងប៉ិននឹងសោះឆ្លោះគ្នាដែរគាត់អារឿងនោមសោះនេះអាខ្មាស់គេបើគេសួរថាអោឆ្លោះគ្នារឿងអីទៅមិញហ្នឹងឆ្លោះគ្នារឿងនោមខ្មាស់គេអត់ចាស់ជាតែនេះថាគាត់ចាស់គាត់មុនទៅហើយបើគាត់ថាគាត់ប្រញាប់ឲ្យគាត់ទៅមុនទៅតាមអីទេក្មួយឥឡូវវាជោគក្នុងហើយបានហើយចេញមកអស់ហើយមកចេះស្រឡាញ់គ្នារាប់អានគ្នាទៅខ្ញុំទៅអ៊ំណាយើងលោកថ្ងៃខោជួបគាត់ទៅគាត់ជួយយើងវិញរឿងអីមួយទៅឥឡូវអ៊ំចូលមុនខ្ញុំចូលស្អីបើវាចេញមកអស់ហើយអ៊ំទៅទៅអរគុណខ្ញុំយល់ហើយបងថ្ងៃក្រោយខ្ញុំចេះយកយល់ឲ្យមនុស្សចាស់តាមបាទអរគុណច្រើនក្មួយអរគុណដែលក្មួយចេះមកណាបាទបាទតើទៅមើលដើមឈើផងខ្ញុំទៅវិញហើយពូបាទបាទអរគុណច្រើនចឹងបានថាពិបាកណាស់តើចេះអាជាស្ឡាញ់គ្នាជាពិសេសទៅស្រឡាញ់អ្នកជំនាញខ្លួនយើងជាពិសេសស្រឡាញ់ធម្មជាតិដែលគ្នាខំលូតលាស់មកល្អមួយស្មៅដូចអ្វីផ្សេងៗជំនាញខ្លួនយើងគឺថាស្រឡាញ់ទាំងអស់គ្នាបាទសូមអរគុណច្រើនបាទ